ទីកម្ពុជា42ប្រកួតបាត់ពិសោធន៍ឈ្នះ33សែនតនង98ប្រកួតឈ្នះ75បាទបញ្ជាក់ថាការប្រកួតរបស់កីឡាករទាំងពីរនេះនៅក្នុងប្រភេទទម្ងន់51គីឡូក្រាមបាទទម្ងន់នេះគឺស្រាលបាទទៀបមែនតើបាទកីឡាករថៃនោះ1.56ទេខថេន1.63បាទអញ្ចឹងមើលទៅល្អិតៗដូចគ្នាបាទអញ្ញាកដាទៀបស៊ីបថាន້ອមមកជូនដោយភេសជ្ជៈពៅកំពុងវើបង្កើនធម្មពលជំនួយការចងចាំនិងបន្សាភាពស្រវឹងបាទនឿយហត់អស់កម្លាំងអីបាទកំភ្លេចពិសាភេសជ្ជៈពៅកំពុងវើបាទដាក់មកកំប៉ុងទៅគាត់ថាមានកម្លាំងមហាសាលតែម្ដងបាទវើជួយបានច្រើនណាស់បាទហើយទឹកបរិសុទ្ធកម្ពុជាក៏អញ្ចឹងដែរបាទហាត់ប្រាណឲ្យអស់កម្លាំងអីបែកញើសស្រាក់ស្រាក់អីបាទទឹកសុទ្ធកម្ពុជាគឺដាក់មកដបទៅគឺថាកម្លាំងពេញតែម្ដងបាទកាច់ពីថលថេងចកងរបស់ថាណុងចកងសែនថាណុងចកងចកងថលថេងបាទអញ្ញាកដាមកឯងអញ្ញាកដាថាវាយបាទវាយបាទវាយឲ្យរឿងកជ្រុលយ៉ាងហ្នឹងបន្តិចបាទបាទដែរពូក៏ទូចទូចបាទគីឡូ51ស្រាលហើយសំខាន់កពស់គឺទៀបទៀបទៅទៀតបាទកាច់បោកវាយឆ្វេងខាវស្ដាំអូប្រុងប្រដដាក់ប្ដីនេះដូចសកលហ៎បាទអញ្ចឹងក៏អញ្ចឹងដែរហើយសំខាន់ឲ្យវាយបាទឲ្យឆ្វេងចូលរបស់អាស្ដាំរបស់ថុលទេវិញឆ្វេងស្ដាំឆ្វេងស្ដាំអូបាទគ្រោះសេឆ្វេងស្ដាំបាទចូលប្រដ78ដៃមើលអត់ទាន់ទេបាទថាតែបាយយឺតតិចហើយជាជនបាទលឿនពេកចាប់កាច់អូចកងរបស់សែនតាណុងប្រកួតបន្តទៀតស្ដាប់ម្ដាយចូលពួកឆ្វេងរបស់ថុលទេលោកឆ្វេងតាណុងធាក់ឆ្វេងចេញពីថុលទេថុលទេគេអ្នកផ្ដាល់មកពីសមាគមកីឡាផ្ដាល់ក្រសួងកសិកម្មកូនសិស្សអេពុថងបាទអាគ្រូចំនួនមុនជាអធិរាជបាទជើងរន្ទះបាទមកចាប់ជើងជាប់តាត់ឆ្វេង30វិនាទីចុងក្រោយអាឆ្វេងស្ដាំរបស់ថុលធីងបាទពីរដៃនេះគឺថាសំណំសំសូនគឺចង់ត្រុតតែមិញបាទកណ្ដាប់ដៃនេះគេថាអ្នកលេងកណ្ដាប់ដៃសកលហ្នឹងតែមិនសូវប្រើកែងទេចកងបាទចកងឲ្យនឹងកណ្ដាប់ដៃចេញច្រើនទៀតឆ្វេងមួយចូលពោះចាប់ទឹកទី2គូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី3រ៉ោនស្រីលោកនឹងលោកអ្នកនឹងឈ្នះរង្វាន់50លានរៀលកើនឡើងដល់100រង្វាន់ហើយហើយនៅបន្តការប្រកួតនៅលើសង្វៀនប្រកួតឆ្វេងស្ដាំឆ្វេងស្ដាំ1-2បាទរបស់ឆាណុង1-2អត់បញ្ហាទេឡើងជង្គង់ក្រែងហៀឡើងជង្គង់ឡើងជង្គង់សែនថានុងតកៅហ្វូរ៉េតតាញ៉ាតតស្ដាំមួយទៀតរបស់ថុលថេងយ៉ាងម៉េចទៅហើយថានុងដល់លេងដៃចូលបាក់គីឡូស្រាលតែគីឡូស្រាលរបស់ថានុងនេះ98ដងធម្មតាទេឈ្នះ75ទៅហើយចាញ់20ទេបាទបំរងយាតតគាត់ស្ដាំមួយរៀត1-2របស់ថនុងឆ្វេងស្ដាំអត់បញ្ហាតតមួយតតមួយយាវាយថនុងតតបានមុនថនុងស្ទុះចូលបាទថតតែស្ទុះចូលថនុងតតកាត់បាញ់មិញឆ្វេងស្ដាំរបស់ថុលថេងគាត់ស្ដាំមួយទៀតរបស់ថុលថេងចាំមើល600,000រៀលរបស់ពេទ្យពេទ្យកម្លាំងវើកបានទៅលើកាឡាកោបង្គោលកោរហមឬបង្គោលខៀវសូមទស្សនាទាំងអស់គ្នាគាត់ឆ្វេងមួយទៀតរបស់ថនុងគាត់ស្ដាំរបស់ថុលទេញាក់ញាក់វាស្ដាំម្ដាយវាស្ដាំឆ្វេងឆ្វេងស្ដាំថុលទេតត់មកល្អមែនតើញាក់ឆ្វេងទប់ញាក់មួយជើងទប់ទៀតគាត់ស្ដាំ1-2គាត់ជើងក្រោមមួយរបស់ថនុងអត់ដួលទេគាត់ជើងក្រោមទៀត
1-2 ទូចូលពីពូហើយវាយលើទៀតរបស់ថាណុងក៏ប៉ុន្តែអត់បញ្ញាទេសម្រាប់ថុលថេងវិញស្ដាំតតស្ដាំមួយទៀតរបស់ថុលថេងក៏ទេវាយដៃបានម្ដាយទៀតតែខោញាក់ឆ្វេងស្ដាំវាយឆ្វេងវាស្ដាំតតឆ្វេងមួយទៀតតតស្ដាំមួយទៀតពីថុលថេងវាយស្ដាំសងវិញរបស់ថាណុងញាក់ឆ្វេងញាក់ស្ដាំគាត់ឆ្វេងរបស់ថាណុងក៏ប៉ុន្តែថុលថេងវាយពួរអត់ដល់ដូចគ្នាគាត់ស្ដាំត្រូវប្រផាត់បន្តិចលាន់លុបផ្លាប់បាទអីហើយចាប់ជើងបានធ្វើអត់ការតតទៅគ្រាន់តែខូចចំហមិនបានដួលទេញ៉ាក់ញ៉ាក់តតជើងក្រៅមួយទៀតរបស់ថាណុងចាប់ទឹកហើយទី3ពងបាទទឹកទី4ហើយហើយក៏សូមអរគុណដល់ធនាគារជីបម៉ុងបង្កើតលទ្ធភាពដ៏សម្បូរបែបសម្រាប់លោកអ្នកទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសារទឹកក្រូចអាយកំភ្លេចពិនិត្យក្រវិលកំប៉ុងដើម្បីឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀលបាទពិសារហើយឈ្នះរង្វាន់បាទហើយសំខាន់គឺរសជាតិឆ្ងាញ់ពិសារតែម្ដងបាទសម្រាប់ទឹកក្រូចអាយបាទ3រសជាតិបាទអញ្ចឹងបងប្អូនអាចជ្រើសរើសយករសជាតិណាក៏បានដែរសំខាន់គឺយកចាប់អារម្មណ៍រសជាតិណាញ៉ាំរសជាតិនឹងទៅបាទនិយាយទៅ3រសជាតិនេះឆ្ងាញ់ទាំងអស់បាទបាទអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះបាទសម្រាប់ខ្ញុំខ្ញុំចូលចិត្តអាយក្រូចឆ្មាបាទអាយក្រូចឆ្មាឆ្ងាញ់បាទអញ្ចឹងបងប្អូនអាចមានជម្រើសបាទ3រសជាតិរបស់ទឹកក្រូចអាយបាទឥឡូវទស្សនាជាបន្តទៀតបាទទស្សនិកជនដែលទស្សនានៅក្នុងពេកបាទថាឲ្យកីឡាករបាទទាំងកម្ពុជាទាំងថៃនឹងធ្វើការប្រកួតបាទឲ្យបាទឲ្យគេហៅថាឲ្យវាអស់ពីសមត្ថភាពណាកុំលំបាទបាទនិយាយទៅកីឡាករទាំងពីរនេះប្រើដៃឲ្យជង្គង់ច្រើនបាទអត់មានកែងទេកាច់ដួលបាត់ទៅហើយបង្គុលខៀវបាទសិនតនុងកាច់ថលធេនបដួលដរិចស្ដាំម្ដាយរបស់ថលថេងលោកឆ្វេងទៀតតនុងតតឆ្វេងស្ដាំតនុងតតបាទថលថេងគេប្រើកដាប់ដៃអេសែនតនុងគេទាត់ស្កាត់អូយបាទបាត់មួយដៃឆ្វេងរបស់សែនតនុងឆ្វេងស្ដាំទៀតទាត់ឆ្វេងរបស់សែនតនុងឆ្វេងម្ដាយចូលកញ្ចប់មាត់ពីសែនតនុងចូលស្ដាំវិញរបស់ថលថេងអូយតនុងខាវឆ្វេងមកបាច់ទឹកចាយទាត់ឆ្វេងកាប់ចានស្ដាំមកជើងរបស់តនុងក៏សູ້ម្ដាយរបស់ថលថេងជួយស្ដាំថលធេងតំណងស្ដាំសងនឹងមកគេហៅថាវាយវាយអញ្ចឹងបាទបាទមួយថ្ងៃឯងអត់វាយបាទវាយរឿងលំបាទឥឡូវទឹកទី4នេះឃើញថាបើចេញស្នៀតប្រយុទ្ធមករឿងក៏ក្រើកបន្តិចបាទរាក់ឆ្វេងថលធេងស្ដាំអូចូលកែងរបស់ថ្នុងចកុងចកុងថ្នុងបាត់ពិសោតខាងថៃចិត100ហ៎បាទថ្ងៃនេះប្រកួតថ្ងៃនេះសែនតនុងគេប្រកួតគម្រប់99ដងមកគេហើយថលថេងប្រកួតដឹងតែលើក43ប្រកួតមកគេទេថ្ងៃនេះអាដួលហើយប្រងថែមទៅជាមួយគេចាប់ទឹកហើយបាទទឹកទី4កាឡានេះកាឡា5ទឹកហើយឆ្វេងស្ដាំអូយបដូរគ្នានឹងមកអូយបាទអត់អីទេអូយសែនតនុងកាច់បដួលជង្គង់ចាប់កវែងអត់ចាប់ទឹកទី4ទឹកទី4បានទៅហើយក្រូចអាយអាយ what the fun ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយសូមគុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់យ៉ាងច្រើនសន្ធឹកធាប់ដូចជាទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរនិងទឹកក្រូចអាយរាប់លានកំប៉ុងថែមទៀតផងCambodia Water ទឹកបរិសុទ្ធកម្ពុជាបរិសុទ្ធគ្រប់ដំណាក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោ Chim Mong Len Chim Mong Len condo មួយចំហៀនទៅកាន់ការរស់នៅបែបថ្មីរបស់អស់លោកអ្នកឥឡូវបន្តការប្រកួតនៅលើសង្វៀន Work របស់យើងឆ្វេងម្ដាយល្អមែនទែនបាទថានុងសិលាឆៃតាត់ឆ្វេងរបស់ថានុងទៀតអត់បញ្ហាដល់ចូលបាទនេះពីទឹកទី3ដែរហើយបាទទឹកទី5ដែរអធិស្ឋានមួយពីរទៀត
Làm chỗ. Chuyện sẽ đám, chuyện sẽ đám. Ây á, môi pi. Ba rồi bỏ thọ thế. Chạp đám, lan chú cung. Bỏ thọ thế, lộ ở nhà, cần đá lục tiêu si và tha nhé. Thế á, áo chú ấp, thư an cát. Lan chú cung mưa riết. Hát ba nhà. Mỗi nửa tì, đập vì nửa tì trong khơi. Này tất kỳ pram, chả mơ nên nè từ tùa bàn tất prạ học xâm liên riêng. Học xâm liên riêng là chia sẻ. Và bị phía xếp phải cầm lăng vực. Và thói thế, chỉ mỗi nâng thân ông. Và chương trang rồi bỏ thói thế. Thói thế đa chôn. Nhẹ. Thói thế. À toàn thứ ấy sưu châu áo làng chú công chơi xe năm được nghĩa ập bùa đánh lục ở nhà ngã nào nhỉ. Đó châu vì chú ấy vì xe năm toàn xe năm môi điết bị thôn thế khó. Đó châu đập răm vị trí trong cái này tập tiếp răm តានាបានទឹកប្រាក់ហុកសមរៀលពិភេសជ្ជៈបែបកម្លាំងមើលប្រាក់ឧបត្ថម្ភបន្ថែមឆ្វេងវាស្ដាប់អោកគ្នាចាប់ទឹកហើយទឹកប្រាំត្រូវបានបញ្ចប់ពីធលថេងចាំមើលមើលកូនក្រហមឬមកគោខៀវជាអ្នកទទួលបានជ័យជំនះបាទលទ្ធផលបន្តិចទៀតនឹងដឹងហើយ5ទឹកមែនគូនេះបាទបាទក្រហមឬខៀវបាទចាំមើលលទ្ធផល បាទក្រហមមេខៀវបង្គោលក្រហមកីឡាករផលថេងឈ្នះកីឡាករបង្គោលខៀវសែនធនុងតសិលាឆៃដោយពិន្ទុបាទឈ្នះដោយពិន្ទុអញ្ចឹង6សែនរៀលបាទ6សែនរៀលជូនដល់កម្ពុជាបាត់ទៅហើយ